ស្ថានដំណាងព្រឹត្តិកម្មថៃសហការជាមួយក្រសួងព្រឹត្តិកម្មកម្ពុជានិងក្រុមហ៊ុន Broadway Synergy ចំកាត់បរៀបចំការតាំងពិព័រណ៍សភាពព្រឹត្តិកម្មថៃ Internet Fair 2015នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្ររាជធានីភ្នំពេញនៅល្ងាចថ្ងៃទី4ខែមិថុនាឆ្នាំ2015ក្រោមអធិបតីភាពអេដាមឈួនតារារដ្ឋលេខាធិការក្រសួងព្រឹត្តិកម្មកម្ពុជានិងអេដាមណាត់ថាវុធផូធីសារ៉ូឯកអគ្គរដ្ឋទូតថៃប្រចាំព្រះរាជាណាចក្រកម្ពុជាអេដាមណាត់ថាវុធផូធីសារ៉ូមានប្រសាសន៍ថារដ្ឋាភិបាលថៃបានយល់យ៉ាងច្បាស់ពីគុណតម្លៃនៃមិត្តភាពរវាងប្រទេសជិតខាងជាពិសេសប្រទេសកម្ពុជាដែលមានភាពស្និទ្ធស្នាលជាមួយប្រទេសថៃលើគ្រប់វិស័យដូចជាសេដ្ឋកិច្ចសង្គមនិងវប្បធម៌ទាំងក្នុងកម្រិតរដ្ឋាភិបាលនិងឯកជនក្នុងឱកាសនោះអៃដាមឈួនតារាមានប្រសាសន៍ថាទំនាក់ទំនងផ្នែកនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មនិងសង្គមរវាងកម្ពុជាថៃមានភាពល្អប្រសើរដែលទួលលេខពាណិជ្ជកម្មមានការកើនឡើងជាលំដាប់ដែលកំណើននេះបានមកពីកិច្ចសហប្រតិបត្តិការល្អរវាងរដ្ឋាភិបាលនិងវិស័យឯកជននៃប្រទេសទាំងពីរកម្ពុជាថៃពិព័រណ៍សភាពពាណិជ្ជកម្មថៃ Internet Fair 2015រៀបចំធ្វើរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី4ដល់ថ្ងៃទី7ខែមិថុនាឆ្នាំ2015ដោយលើកនេះមានក្រុមហ៊ុនចូលរួមទាំងអស់សរុបចំនួន200ក្រុមហ៊ុននិងមានស្តង់សរុប200ស្តង់ក្នុងនោះបាននាំយកទំនិញជាច្រើនប្រភេទមកដាក់បង្ហាញនិងលក់ផងដែរក្នុងចំណោមក្រុមហ៊ុនទាំង200នោះមាន5ក្រុមហ៊ុនជាក្រុមហ៊ុនថ្មីហើយធំបំផុតនៅប្រទេសថៃសម្រាប់ទំនិញដែលដាក់តាំងពីពណ៌និងលក់មានសម្ភារៈសំណង់និងគ្រឿងបន្លាស់ម៉ាស៊ីនអាហារនិងភេសជ្ជៈសម្ភារៈបំពាក់និងវិជ្ជាភ័ណ្ឌសុខភាពនិងសម្ភារៈសម្ភារៈប្រើប្រាស់ក្នុងផ្ទះនិងសម្ភារៈផ្ទះបាយវត្ថុអនុស្សាវរីយ៍និងតុបតែងផ្ទះឧបករណ៍និងគ្រឿងបន្លាស់រថយន្តសម្ភារៈធ្វើពីស្បែកនិងស្បែកជើងសម្ភារៈអគ្គិសនីនិងអេឡិចត្រូនិកនិងទំនិញអូថប់របស់ប្រទេសថៃក្នុងនោះក៏មានស្តង់ទំនិញខ្មែរចំនួន4ស្តង់គឺចម្លាក់និងត្បូងសូមបញ្ជាក់ថាគោលបំណងក្នុងការរៀបចំពិព័រណ៍សភាពពាណិជ្ជកម្មថៃ Internet Fair 2015គឺដើម្បីផ្សព្វផ្សាយផលិតផលរបស់ថៃដែលជាផលិតផលមានគុណភាពល្អតម្លៃសមរម្យនិងដើម្បីជាការអរគុណដល់អតិថិជនដែលតែងតែគាំទ្រទំនិញថៃហើយមានឱកាសបានទិញទំនិញពីម្ចាស់រោងចក្រដោយផ្ទាល់ក្នុងតម្លៃដែលអាចធានាបានថាថោកជាងនៅលើទីផ្សារយ៉ាងពិតប្រាកដ។